បាទជំរាបសួរបងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងស្រឡាញ់ការចិញ្ចឹមសត្វទាំងអស់គ្នាជាទីរាប់អានថ្ងៃនេះដែរខ្ញុំបាទសូមបង្ហាញបងប្អូនបន្តិចពីអត្ថប្រយោជន៍នៃការចិញ្ចឹមមាន់ជាលក្ខណៈគ្រួសារតាមពិតទៅការចិញ្ចឹមមាន់ជាលក្ខណៈគ្រួសារកាត់បន្ថយការចំណាយបានច្រើនវាឯផលចំណេញវិញគឺយើងអាចទទួលយកបានគួរសមទីមួយការចិញ្ចឹមមាន់ជាលក្ខណៈគ្រួសារអាចជួយរកចំណូលបន្ថែមសម្រាប់ផ្គត់ផ្គង់ជីវភាពគ្រួសារបានមិនចំណាយថវិកាទៅទិញសាច់ពីផ្សារមកដោយគ្មានប្រភពច្បាស់លាស់ជួយបង្កើនសុវត្ថិភាពចំណីអាហារប្រចាំថ្ងៃសម្រាប់គ្រួសារទី2បើគ្រួសារនីមួយៗអាចចិញ្ចឹមសត្វដូចជាមាន់ជាទាសម្រាប់ផ្គត់ផ្គង់គ្រួសារផ្ទាល់ខ្លួនបានសល់ខ្លះយកទៅលក់យកថវិកាដើម្បីចំណាយផ្សេងៗនោះកាត់បន្ថយការចំណាយខុសគោលដៅបានច្រើនដូច្នេះយើងគួរចូលរួមចិញ្ចឹមសត្វជាលក្ខណៈគ្រួសារទោះមាន់ទោះទាទោះក្ងានទោះជ្រូកឬក៏សត្វផ្សេងៗទៀតក៏ដោយដើម្បីរកចំណូលសម្រាប់ផ្គត់ផ្គង់នៅជីវភាពរបស់យើងបាទកសិករយើងចូលរួមចិញ្ចឹមសត្វបានច្រើនមានន័យថាការនាំចូលសត្វការនាំចូលសាច់សត្វមកពីខាងក្រៅក៏មានចំនួនធ្លាក់ចុះហើយកសិកររបស់យើងក៏មានការងារបានច្រើនអឺការចិញ្ចឹមសត្វជាលក្ខណៈគ្រួសារនេះមិនសំដៅរហូតទាល់តែយើងអាចចិញ្ចឹមយកទៅលក់នៅទីផ្សារបានទេគ្រាន់តែយើងអាចចិញ្ចឹមសត្វបានហើយផ្គត់ផ្គង់ជីវភាពគ្រួសារខ្លួនឯងបានសល់ខ្លះយកទៅលក់ទិញចំណីមកវិញអីជាដើមអីចឹងទៅរកចំណីជុំវិញផ្ទះមានតកួនបាទដើមស្លឹកឆៃយ៉ាអីជាដើមហើយផ្សំចំណីជុំវិញផ្ទះរៀនចិញ្ចឹមធ្វើត្រង់ជាលក្ខណៈគ្រួសាររបស់ខ្លួនឯងនោះយើងនឹងកាត់បន្ថយការចំណាយច្រើនហើយជីវភាពគ្រួសារអាចរកប្រភពចំណូលបានច្រើនទៅតាមការចិញ្ចឹមសត្វនេះដែរតាមពិតទៅដោយបងប្អូនមើលនៅក្នុងវីដេអូនេះខ្ញុំមិនមានមាន់ទាអីច្រើនទេបាទមានមេទាហ្នឹងប្រហែលជា8 9ក្បាលទេមេខ្ញុំទុកជាមេបារបស់វាហើយមាន់នេះប្រហែលជា20 30ក្បាលបាទមានញាស់បន្តអីហោហាយចឹងទៅតែយើងអាចធ្វើដោយខ្លួនឯងបានបាទយើងធ្វើខ្លួនឯងបានកាត់បន្ថយការចំណាយបានច្រើនអឺត្រឹមម្ហូបប្រចាំថ្ងៃយើងមិនខ្វះទេបាទត្រូវការហូបអីចឹងយើងមានត្រូវការលក់ដូរតិចតួចយើងមានបាទមិនពិបាកទៅរកនៅខាងក្រៅទេបាទអញ្ចឹងអឺសង្ឃឹមថាបងប្អូនកសិកររបស់យើងចូលរួមចិញ្ចឹមសត្វទាំងអស់គ្នាហើយមានបទពិសោធន៍ល្អៗអីយ៉ាងណាចូលរួមចែករំលែកពីការចិញ្ចឹមសត្វទាំងអស់គ្នាយើងនឹងរៀនពីគ្នាទៅវិញទៅមកមានតែការចិញ្ចឹមសត្វមានតែសហគមន៍យើងទាំងអស់គ្នាទេខ្លាំងចិញ្ចឹមសត្វបានផ្គត់ផ្គង់ជីវភាពគ្រួសារសហគមន៍យើងបាននោះទើបអាចទ្រទ្រង់នៅសេដ្ឋកិច្ចគ្រួសាររបស់យើងបានបាទហើយនេះខ្ញុំបង្ហាញនៅវីដេអូខ្ញុំឲ្យចំណីមាន់ទារបស់ខ្ញុំវីដេអូខាងក្រោយៗទៀតខ្ញុំនឹងធ្វើបង្ហាញបងប្អូនពីរបៀបផ្សំចំណីរកចំណីតាមបែបធម្មជាតិដែលយើងមានសម្រាប់ធ្វើហើយនឹងធ្វើវីដេអូផលិតថ្នាំបែបធម្មជាតិចែកជូនបងប្អូនទាំងអស់ចិត្តដើម្បីបានរៀនពីវីដេអូរបស់ខ្ញុំបាទសូមអរគុណបាទសូមអរគុណច្រើនសូមជម្រាបលា។